แต่มาน้องเมียนเคยพลาเลยเคยไงแต่นะพระองค์จังบุกจังกรอยนี่รถยนต์กองกันเนอร์นั่นคือบกปีขางกรอยแต่มาน้องบอตามโปมเมียนปะทอมปีพระองค์ใจได้จีนเนี่ยรวมดำน้ำจมูกนึงรถยนต์มาปลูนู้พระองค์ใจบ้านไปเจ้าท่ารถยนต์กองมาจ้ารถยนต์กองกันเนอร์นี่คือสระวังนะพระองค์ปรีมาเจิงไอ้เรื่องนี้ตอนเคยแต่กองรถยนต์กองกันเนอร์นู่นแต่นาเต้นะพระองค์คือรถยนต์สรีตำเนิบนี่คือติดให้ขังกราวจำลองนะพระพุทธปริมิตสมปองโปรตาช่วยเสียมันเนี่ยมวยพองนะพระพุทธปริมิตเรื่องนี้บทเจียบเนี่ยพาลมันเต้นให้สมบัติเจ้าท่ากะระนี้คือเมียนเนี่ยโรงระบุเหมือนเนี่ยได้นะคือรถยนต์สีดำเนินนี้กอดบ้านท่าประปนกอดนั่นคือผู้ทมเตียนนะไอ้เรานี่คือกอดอัดสโลคลุนกอดจกตรุ่งไอ้เรานี่คือเต้าประจุเต้าสกุลนะไอ้เป็นตีเป็ดพองได้นะพระพุทธปริมิตเรื่องนะบางคนแต่ซาแต่รถยนต์นี้ยังอัดเคยพลาเลยเต้บางคนสมบางคนช่วยเสียมันเนี่ยมวยพ่องนะคือบกต่อกับตัวเนี่ยตีไทยนะบางคนคือเราเลิกเพลาปีหมดนั่นแกหาทาเพลาแต่นกกอบเพลาไอ้นั่นคือเพลาวิเมียนชเนี่ยนะบางคนนะประยมดนะรถยนต์ดาวบองกอนั่นคือรถยนต์กองเทนเนอร์บางบกต่อกันตัวนี้นะบางคนจุ่มนูนแต่งอ่อนนั่นคือรถยนต์โตจำนวนใบเครื่องนั่งรถยนต์ทนทมนั่นคือมือเครื่องพองได้นะบางคนปริมาเจิงรถยนต์ขังมุกนี่คือกับปัจจัยขังกระไรติดตัวได้บางคนต้องแบบจะละเลยมันติดคือรถยนต์ขังเลยนี่คือเปียกละเลยพนมปิงปีคิวจัดปีดับไปนะบางคนปริมานี่คือกับปัจจัยขังกระไรแต่มาดองรถยนต์ปลูกที่ขังมกเคยถ้าตัวชิวมันไอแต่บางคนปริมาจังสมบัติเจ้าพระเลยรถยนต์ตีปีปลูกหัวตินะบางคนคือเปียพระเลยขนมปิงปีที่โซนปรับบุญหกปรับบุญนะกันแหละเป็นสมัยนี้คือเคยวัดตะเมียนสมัติกัจมูลฐานโลกบ้านเชยมาให้นะบางคนปริมาจังแล้วบอกนั่งจะกัดจำเจ้าไปบ้างบ่าเอาคนนั่งให้บางคนปริมาสมบัติเจ้าท่ากะระนี้คือทันนายกไงตีมุ้ยคายมุ้ยเราจะคายแม่กระนะบางคนปริมาให้จีคายตามชิ้นนำมาพองได้ทัดเลอบันน้อยเราวิเมียนไหนชิ้นเนี่ยได้ทัดเนาภูมิสกัดจอมเจ้าตีใบคันโปสันจีนะไอ้เรานี่คือสมัติกัจมูลฐานโลกกำปงแต่เฟอร์กากูว่าเว้นนำใบเอารถยนต์นั่งเตาแอบมาข้างนำใบจอจ้าบ้าใบทัวกาแอบกินก็เอาเมียนกาเกาะเสียนเลอบันดอยเพลานี่พองได้นะพองโปนปริมาเจอไงแล้วนี่คือโน่พองโปนเมืองกาเกาะเสียคือเกาะเสียคลังแมนเต้นสมบองโปนเมตาช่วยเสียมเนี่ยมวยพองนะพองโปนเรานี่เลื่อนเตี้ยพองโปได้เนี่ยเชียร์ใจนะพองโปนคือพระเล็กรถยนต์นี้ยังโดยชาแต่ยังเมื่อเคยเนี่ยคือใบเปรงโฮแต่มาดองนะพองโปนนี่โอ้พองโปได้เปรงโฮปัดให้นะรถยนต์สีจำเนิบขังเลยดิโอ้พองโปนะคือเมียนกาปรองประหยัดเหมือนเต้นแต่โยลานแต่ยังมันโตอัดหล่อเรียนนะพองโปนี่ยังเมื่อพระเล็กเคยเต้นนะพองโปนะปริมาเจอนะเคยแต่พระเล็กรถยนต์กองเทนเนอร์ได้คือเปียพระเล็กพนมปิงไปหกประมุยหนึ่งสามประไปนะพองโปนรถยนต์สีจำเนิบเมื่อพระเล็กเคยเต้นนะพองโปนเปิดเลยยังจะไรนะบางคนตามปัจเจกปีบองโอนปัจเจกปรถโดยเฉโปรไซได้จีเนี่ยรวมดำนาจีมวยนั่งรถยนต์ปลูกนั่งกอดปานปัจเจกทำปัจเจกกองเทนเนอร์ขังเลยดิคือกอดระวังนะบางคนยังมันน่าลอยบกในขังกรอยแต่มาดองนะบางคนในจังมันทากาปากโบคือสมบางคนยังกลมปีศาจเครื่องระวังนะบางคนการนำภาษาเครื่องระวังคือบรรดาลอยรุธนะตอนเนี้ยตอนตีนังครูนไอจีจะท่าให้นะบางคนสมบางคนในตาโจรวมกรุบฉบับจราจรแต่ออกเรียพองนะบ่งโอนสมตัวติ๊กบ่งมนต์บงเลยนั่งให้ไอ้ปานลานรถยนต์กองแต่เนื้อมักบกไปกรอยรถยนต์บ่งnhóm ở đằng nãy của nhóm phong bọn tạm khỏi cái đó là bộ play xe bằng này
ហើយរថយន្តនោះមកបុកពីក្រោយបង បាទ អូ បងណាងខ្ញុំមិនស្រាវ ហើយខ្ញុំមិនដឹងថាគេសបឹងមិនសបឹងទេប៉ុន្តែគាត់ថានិយាយចេះដឹងអីបង គាត់និយាយដឹងអីណាបងណា ហើយរហូតហ្នឹង គាត់ថាចំណាស់ហ្មងដែរបង បងហត់ លបាក់ខ្ញុំដែរទេ តាមនេះ តែកងឡានណាបង អូសុំបង្ហាញឲ្យធំតិចជួយបង្ហាញធំតិចហ្នឹងហើយបងប្អូនយើងនេះជាតកង់រថយន្តណាបងប្អូនអូសបឹងធ្វើកាយការដល់កអញ្ចឹងការបើកកលើដងវិថីណាបងរថយន្តបងម៉ាកអីដែរបង ជាតួ ជាទូបងណា បាទ ហើយថាប្រពន្ធបងមានគ្រោះថ្នាក់ ប្រពន្ធខ្ញុំឥឡូវគាត់ឲ្យពួកឥឡូវគាត់ទៅពេទ្យ ពួកធំបាយជាប្រមាណ3-4 ខែ អូគាត់ពោះធំទៀតហ៎ ចា អូ ឥឡូវវាឆ្អល់ពោះហ្នឹង ឥឡូវឆ្អល់ហ៎ នោះហើយនោះ ឥឡូវគាត់ជិះអីទៅដែរអ៊ំស្រី ទីកង់3ទៅ អូបាទបង ឆ្អល់ពោះ សុំបញ្ជាក់ផ្លាកលេខតិចបងបាទ ខ្ញុំរវល់ទេ បាទអរគុណអូនស្រីសុំបញ្ជាក់ផ្លាកលេខរថយន្តនេះចាំឯងមកទៅសាមើលអត់ឃើញ អត់បានចាំតែដោយសារឡានបងអូនថ្លៃហ៎បង បានអូ ឡានបងអូនថ្លៃ បាទអរគុណណាបងប្អូនប្រិយមិត្តយើង គាត់ថាតំទិញអញ្ចឹងណាបង បងប្អូនប្រិយមិត្តនេះតាមបញ្ជាក់ពីម្ចាស់រថយន្តសេរីទំនើបគាត់ថាគាត់ព្រះអង្គតាមគេទេណាបងប្អូនយើងដោយសារតែផ្លូវនេះស្មោះនេះមានការកកស្ទះផងដែរត្រូវរថយន្តកុងតឺន័រនោះគឺបើកមកបុកខាងក្រោយរថយន្តរបស់គាត់នោះគឺពេញទំហឹងតែម្ដងឥឡូវនេះគឺផ្លាកលេខគឺយើងមើលអត់ឃើញទេណាបងប្អូនប្រិយមិត្តបើតាមបញ្ជាក់ពីម្ចាស់រថយន្តក៏ដូចជាបងប្អូនខាងភាគីខាងរថយន្តគាត់បានបញ្ជាក់ថារថយន្តនេះគឺទំទិញទេគឺថ្មីចេះតែម្ដងឥឡូវគឺត្រូវរថយន្តមកបុកតិចផ្នែកខាងក្រោយនិងខាងមុខផងដែរណាបងប្អូនជាក់ស្ដែងបងប្អូនឃើញហើយណាគឺរថយន្តសេរីទំនើបនេះគឺថ្មីមែនទែនណាហើយឥឡូវនេះគឺតាមបញ្ជាក់ពីម្ដាយខាងម្ចាស់រថយន្តក៏ដូចជាម្ចាស់រថយន្តសេរីទំនើបគាត់បានបញ្ជាក់ថាប្រពន្ធរបស់គាត់ហ្នឹងក៏ឥឡូវនេះគឺកំពុងតែធ្វើការស្អប់ពុះដោយសារតែគាត់មានទម្ងន់ណាផងដែរណាបងប្អូនគាត់បានបញ្ជាក់ហើយណាបងប្អូនយើងហើយចំណែករថយន្តព្រុសខាងលើនេះអត់មានអ្នកគូថ្នាក់ទេអត់ណាអត់អូនឯងម្ចាស់រថយន្តព្រុសមែនអត់បាទ ខ្ញុំប្រពន្ធគាត់ ប្រពន្ធគាត់ឥឡូវគាត់ទៅណាបាត់ហើយ គាត់ទៅខាងនោះបានហើយកំពុងនៅមួយតកងឡាន អូនៅមួយតកងឡាននៅនោះដែរអូនណាបាទអូនអូនស្រី ឲ្យបើកចូលខាងទៅនោះបាញ់ខាងហើយឥឡូវយកមួយឥឡូវខាងហមទេ បានឡើងខ្លួនមួយទៅញួរដៃមួយគឺ អត់អីអូនបើកតិចអូនតោះបើកកបោយពេលកាត់គាត់ទេអូន បើកចូលខាងទៅមួយ ហ្នឹងហើយបងប្អូនប្រិយមិត្តយើងដោយសារតែតកង់រថយន្តណាបងប្អូនឃើញហើយគាត់បើកតិចទេគាត់មិនបានបើកលឿនទេគាត់បើកតិចដើម្បីដោយសារតែផ្លូវហ្នឹងមុនហ្នឹងមានការកកស្ទះផងដែរណាបើកតិចតកតុយគ្នាក៏ត្រូវបានរថយន្តនោះបោះពួយយ៉ាងលឿនបុកផ្នែកខាងក្រោយនេះគឺខ្ទេចបណ្ដាលហក់មកបុកតកតុយគ្នាចំនួនខាងមុខហ្នឹងចំនួន3គ្រឿងគឺរថយន្តតូចទាំង3គ្រឿងតែម្ដងរថយន្តម្ចាស់រថយន្តកុងតឺន័រនេះគឺត្រូវបានតកង់រថយន្តទាំង3គ្រឿងហ្នឹងគឺខត់បានហើយដល់បងប្អូនប្រិយមិត្តជាមើលទៅទៀតយើងនឹងទៅសាកសួរម្ចាស់តកង់រថយន្តកុងតឺន័រនេះផងដែរឥឡូវនេះគឺសមត្ថកិច្ចធ្វើការវាស់វែងហើយឲ្យរថយន្តហ្នឹងគឺបើកបរទៅដាក់អែបមកខាងផ្លូវដើម្បីកុំឲ្យមានការកកស្ទះផងដែរដោយសារតែផ្លូវនេះចរាចរណ៍រថយន្តធំៗគឺច្រើនមែនទែនណាបងប្អូនរថយន្តធំៗមកច្រើនមែនទែនកំពុងមានការកកស្ទះផងដែរណាបងប្អូនប្រិយមិត្តយើងបង្កឲ្យមានការភ្ញាក់ផ្អើលនៅលើបណ្ដោយផ្លូវវិមានជានេះហៅថាផ្លូវទំនប់កប់ស្រូវដែលស្ថិតនៅសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញគឺយប់ថ្ងៃទី1ខែមករាឆ្នាំ2025ណាបងប្អូនប្រិយមិត្តយើងហើយជំរឿជាស្រីបងប្អូនគេច្រឡំទៅ25 2026ណាបងប្អូនអជាស្រីផងដោយសាររត់មាត់2025ណាបងប្អូនគឺថ្ងៃទី1ខែមករាឆ្នាំ2026ផងដែរណាបងប្អូនយើងអត់ទេបងតោះបងបាក់ចេញមកហ្នឹងហើយបងប្អូនប្រិយមិត្តយើងគឺមានការកកស្ទះយ៉ាងខ្លាំងផងដែរឥឡូវនេះគឺសមត្ថកិច្ចលោកកំពុងតែសម្រួលដើម្បីរយរថយន្តទាំងអស់ហ្នឹងគឺទៅបែបមកខាងផ្លូវដើម្បីកុំឲ្យមាន
ការកកស្ទះផងដែរណាបងប្អូនប្រិមិត្តយើងសូមបញ្ជាក់ផ្លាកលេខរថយន្តសេរីទំនើបនេះបន្តិចណាបងប្អូនគឺពាក់ផ្លាកលេខភ្នំពេញ 2CA 4157ណាបងប្អូនប្រិមិត្តយើងគឺខ្ទេចផ្នែកខាងមុខណាបងប្អូនយើងនេះផ្នែកខាងមុខហើយមើលសាសួរម្ចាស់រថយន្តកុងតឺន័របន្តិចណាបងប្អូនមូលហេតុអីបានដើមមកពីអីបានមកគាត់បើកបុកផ្នែកខាងក្រោយរថយន្តសេរីទំនើបផងដែរណាបងប្អូនប្រិមិត្តយើងអូបងប្អូនណាគឺម្ចាស់រថយន្តកុងតឺន័រណាបងប្អូនប្រិមិត្តយើងបាទបងបងប្អូនសុំសួរតិចបងតាមហេតុដំបូងហេតុអីបានបងបុកខាងក្រោយបងបុកខាងក្រោយដោយសារគាត់ប្រាំងទៅប្រាំងទៅយើងដល់រៀងខ្លួនឯងបងបាទដល់រៀងខ្លួនទៅដល់ពេលយើងប្រាំងទៅគាត់ប្រាំងបន្ថុចដូចយើងឡានធំអត់ដូចឡានទូចបាទហ្នឹងដល់អញ្ចឹងគាត់ឡានទូចគាត់ប្រាំងញឹបហើយយើងធំវាដូចថាវាអត់ញឹបដូចគាត់បើវានៅចិត្តគ្នាអញ្ចឹងណាអូបាទហ្នឹងវាអញ្ចឹងទេអញ្ចឹងហ៎អូហ្នឹងហើយបងប្អូនប្រិយមិត្តណាម្ចាស់រថយន្តតូចគាត់បានតែបំភ្លឺថាផ្សេងឯចំណេះរថយន្តធំហ្នឹងគឺគាត់បានបំភ្លឺផ្សេងណាបងប្អូនយើងអត់ដឹងថាពាក់គីខាងណាខុសឬខាងណាត្រូវទេណាបងប្អូនប្រិយមិត្តយើងនេះបងគេឡានអាយ៉ែមកណាដោយសារតែកលៈពេលស្មាននេះបងប្អូនប្រិមិត្តឃើញហើយថាគឺមានការកកស្ទះខ្លាំងមែនទែនជួយមើលទេអូតមករួចទេស្រួលគេអាំងបាត់ហើយរួចបានអត់រួចមិនបានអាហ្នឹងដល់អូឡានថ្មីទៅទិញទៀតនេះយកអូទៅដែរនេះបងប្អូនយើងអូផ្ទិចតែម្ដងផ្នែកខាងក្រោយណាបងប្អូនប្រិមិត្តនេះទៅហើយបងប្អូននឹងឡានទៅទិញcon chót bên luôn nha con bên sau đó sau bách không quen con đó bên lan mấy đồ sao tu sắp đấy nào bà bố là bây mất ở lâu đấy cứ rật yun chẳng buôn krương trâu sầm mặt cách mua lợn than vô tộc đặt em mà khang plau đó đầm bay cắt bật thôi ca có xe nó lơ plau tự nhiên xe khoang đây là bố là bây mất chương thì cho nên xong bóng bố người ta chui xe nằng chạy cái đầm lấy po miền mẹ môi đào vào bồn chương đầm bay ai bóng bồn chương bạc bò liệt đông thấy xong người ta cho rùm prong project chẳng ở kia phong nè đầm oi đôi cả ở đây khang lơ đi phong này là bồn khơi tha mùi thứ ngày tao mùi thứ ngày nó cứ khơi chả cho ăn này bóng bồn cứ con lát vẫn còn chạy lại chẳng mình ha từ con lan này bóng bồn cứ rốt yun là xử lý tầm nớp có ban bạch chẽ hay ta cứ rốt yun có tầm tinh tê thằng mấy che ta mà đòn này lớn nó cứ trâu rốt yun con tầm nớp bọc khang còi nó cứ tích khang còi ta mà đòn ai khang múc nó có cái cái này bóng bồn bình mất chưa nè bóng bồn là này khang múc nó có tích phong này dương ai lớn nó dương ở toàn đang tha ca đầm nọ sai nó cứ dạng na tê nào bóng bồn ai chấm này giờ rốt yun pru nó có tích phần này khang còi ở phòng này là bóng bồn là bình mất ai nước khang múc nó cứ rốt yun là con tầm nớp nè bóng bồn là xong phải chạy tha cả ở đấy cứ thật là phun bồn sang sang cắt trong trao tì bay khăn po san cháy đây trên này phun pin là lơ bàn nói flow vị miền trên này hao ta flow từ nộp cọp sáu là bóng bồn là bình vật chứng cứ thật là thằng ai tì muối khai mạ cả ra trên năm pipon là mà phay bả muối phòng này là bóng bồn là chia sài
ដោយសារតែមុនហ្នឹងខ្ញុំច្រឡំតែ2025ផងដែរហ្នឹងសូមបញ្ជាក់ខាងលើថាគឺឆ្នាំ2026គឺយប់ថ្ងៃទី1ណាបងប្អូនប្រិមិត្តយើងគឺផ្ទិចណាឥឡូវនេះគឺរថយន្តកុងតឺន័រនិងរថយន្តទាំង4គ្រឿងត្រូវសមត្ថកិច្ចលោកធ្វើការវាស់វែងនិងគូស